ព្រះអង្គតែចង់ខាត់គេទេបើខាត់ឥឡូវចាប់បានតែឈៀនជីនចុងទេចុះឪពុកត្រកូលសេនហាសមិនដោយឲ្យគាត់ទៅសិនទៅឈៀនជីនចុងចេញមកបង្ការពីគ្រួសារសេនដល់គាត់បញ្ជាក់ថាអំណាចរបស់វាបានជ្រៀតចូលគ្រប់ច្រករហូតក្នុងវាំងបាត់ទៅហើយយូរីឆាប់យើងនឹងឲ្យពួកវាសោកបន្លាយយ៉ាងស័ក្តិសមបំផុតតើគេនឹងត្រឡប់មកទៅវាអត់កុំភ្លេចឲ្យណាបងមិនឲ្យគេចាប់អូនទៅបានទេប៉ុន្តែសូម្បីតែលោកចាំបាច់ស្រុកក៏ខ្លាចកូនម្នាក់នោះដែរតើអ្នកនាងសេនឈប់ទៅយើងទល់នឹងគ្រួសារសេនមិនឈ្នះទេរត់តែនឹងអាចទល់នឹងអ្នកក្នុងបានទៀតហើយត្រឡប់មកវិញខ្ញុំស្កប់ចិត្តទៅហើយស្កប់ចិត្តតែថាវាមិនសេនវាមិនអាចទៅដល់សុខភាពដែរសូម្បីសាក់សីក៏វាមិនខ្លាចព្រោះវាដឹងច្បាស់ថាមានអ្នកចាំកាំងវាពីក្រោយមេកងឈៀននិយាយអំបញ្ញមិញថាហាងសេនជីជាអ្នកផ្គត់ផ្គង់ត្រីនិងអង្ករចូលវាំងនេះអ្នកនាងចង់ស៊ើបមើលទំនិញដែលសេនជីបញ្ជូនចូលវាំងមែនទេមិនមែនត្រឹមតែចង់ទេតែដាច់ខាតត្រូវតែស៊ើបមកតែនោះជាការទិញដូររបស់រាជវាំងណាម្ហូបអាហារក្នុងវាំងតតែមានអ្នកទិញអ្នកដឹកនិងអ្នកកត់បញ្ជីដែរតើបើពួកវាយកជីវិតអ្នកស្រីធ្វើជាកូនអុកខ្ញុំនឹងកាយបញ្ជីពួកវាឲ្យខ្ទេចអ្នកគ្រូចុះគ្រូសាសេនវិញគិតម៉េចពួកវាមិនអាំងខ្សែទិញដូរក្នុងវាំងកាំងពីក្រោយទេអីអញ្ចឹងខ្ញុំចង់មើលបន្តិចមើលថារបស់ដែលសេនជីបញ្ជូនចូលវាំងជាត្រីស្រស់ឬក៏ជារបស់ស្មុកគ្រប់លក្ខមុខផ្លូវមួយនេះគ្រោះថ្នាក់ណាស់ណាខ្ញុំសេនឈីងហ៊ឺមិនដែលចេះខ្លាចទេអ្វីដែលខ្ញុំខ្លាចគឺដឹងច្បាស់ថាពួកវាខូចខើតែបែរជាធ្វើពុតជាមើលមិនឃើញទៅវិញអ្នកគ្រូពួកគេកំពុងរងចាំអ្នកគ្រូហើយអ្នកនាងសេនថ្ងៃក្រោយបើនៅតែត្រូវការត្រីពួកយើងនៅតែបន្តផ្គត់ផ្គង់ឲ្យជានិច្ចត្រូវហើយបើហាងបត្រីសៀវនៅបើកមួយថ្ងៃយើងនឹងមកញ៉ាំមួយថ្ងៃថ្ងៃនេះអ្នកនាងចេញមុខជួយសៀវថៅពួកយើងឃើញអស់ហើយថ្ងៃក្រោយកូនខ្ញុំនឹងញ៉ាំតែបបរហាងអ្នកនាងទេរឿងដែលសាលាស្រុកមិនហ៊ាននិយាយប្រជារាស្ត្រដឹងច្បាស់ក្នុងចិត្តហើយអ្នកនាងសេនចាប់ពីពេលនេះទៅលីវសាននាងដូចជាខ្ញុំនឹងស្ដាប់តាមអ្នកនាងហើយចាញ់ក្តីគេហើយមែនទេលោកម្ចាស់សុងមិនក៏លោកមកទីនេះគឺមកជួយនាងនឹងណាបងប្អូនទាំងអស់គ្នាខ្ញុំសូមសួរមួយមើលតើតូបបរត្រីសៀវនេះគួរតែពង្រីកឲ្យធំជាងនេះអត់គួរតែពង្រីកហើយបដូរពីតូបបរត្រីសៀវទៅជាភោជនីយដ្ឋានត្រកូលសៀវវិញល្អទេបងប្អូនល្អតើបើបើកភោជនីយដ្ឋានមែនយើងនឹងទៅជួយគ្រប់គ្រងមកភោជនីយដ្ឋានអ្នកនាងសេនបើចង់រកវិធីទាមទារយុត្តិធម៌ឲ្យខ្លួនឯងពឹងត្រឹមតូបបរមួយគឺមិនគ្រប់គ្រាន់ទេបើជាភោជនីយដ្ឋានវិញភ្ញៀវពីគ្រប់ទីនឹងចូលមកមិនខានឲ្យតែមានមនុស្សគឺមានព័ត៌មានឈ្មោះបោះសម្លេងយើងក៏ល្បីដូចគ្នាលោកសុងពិតជាគិតបានវែងឆ្ងាយមែនប៉ុន្តែខ្ញុំនឹងឈីងហ៊ឺទើបតែចាប់ផ្ដើមរកស៊ីរឿងតូចតាចទេខ្ញុំនឹងជួយអ្នកទាំងពីរខ្ញុំសូមចូលហ៊ុនចេញប្រាក់ដើមតែបើចំណេញកុំភ្លេចចែកភាគលុយខ្ញុំផងណាមែនហ្នឹងពួកយើងចិត្តបានបើកភោជនីយដ្ឋានហើយវើយនៅកែងផ្លូវធំមានភោជនីយដ្ឋានចាស់មួយតើអ្នកនាងសេនហ៊ានទទួលយកទេយកពមនេះទើបស័ក្តិសមជាអ្នកនាងសេនគួរឲ្យអស់សំណើចមែនសេនឈីងហ៊ឺហ៊ានមកប្តឹងអញផងត្រឹមសម្ដីមេកងឈៀនមួយម៉ាត់សំបីចៅហ្វាយស្រុកក៏ធ្វើអីអញមិនបានដែរត្រូវឲ្យលោកប៉ានេះទើបហៅថាក្នុងបង្អែកពិតប្រាកដនាងឈីងហ៊ឺគិតថាត្រឹមនាំកម្មករទូកមកលូឡាអាចជន់ក្បាលគ្រួសារសេនយើងបានងាយអីខ្ញុំជាភរិយាលោកម្ចាស់ប្រឡងជាប់ឯកណាស្វាមីខ្ញុំជាមនុស្សធ្វើការធំមានពួកយើងនៅទីនេះគ្រួសារយើងទៅមុខមានតែឡើងកូតហ្មងកុំអាលអួតពេកអីថ្ងៃនេះគ្រាន់តែជាការចាប់ផ្ដើមប៉ុណ្ណោះខ្ញុំមើលដឹងបាត់ទៅហើយនាងឈីងហ៊ឺនេះមិនមែនជាមនុស្សងាយស្រួលទប់ទល់នោះទេកុំប្រសាតែយើងគួរគិតមិនទៅពេលនេះកុំតន់ភ័យប្រាក់ដែលយើងសូកប៉ាន់ឲ្យជីងវាងលើកមុនមានប្រសិទ្ធភាពហើយត្រង់ព្រមជួបពួកយើងហើយមែនទេគឺនៅយប់នេះហ្មងដើម្បីតែអាសេនជីនសុងម្នាក់លោកហ៊ានចេញមុខទៅសាលាស្រុកដោយផ្ទាល់លេងរៀងធំបន្តិចហើយមើលទៅអាជីនសុងពិតជាមិនស័ក្តិសមមែនតែរឿងដែលធ្វើឲ្យយើងបារម្ភគឺបញ្ជីសម្ងាត់ពីក្រោយខ្នងវាទៅវិញទេវាច្បាស់ជាទប់ទល់នឹងការស៊ើបអង្កេតមិនរួចឡើយគេនឹងគ្រាន់តែស៊ើបបន្តិចដឹងតែធ្លីហើយក្មេងស្រីលក់បបរម្នាក់សឹងតែឆែកឃើញបញ្ជីសម្ងាត់ក្នុងវាំងទៅហើយ
ទើបខ្ញុំបាទធ្លាប់ទូលថាកុំមើងងាយមនុស្សតូចតាចចោលសោះវេកឆាពេប៉ាសៀវភៅបញ្ជីក៏អាចកិតចេញជាផ្កាភ្លើងបានដែរចុះស្ថានភាពក្នុងវងយ៉ាងម៉េចហើយនៅតែលេតដៃហ្នឹងព្រះចៅអធិរាជខ្លែងកាយចេញពីក្រុងកន្លះខែហើយដើម្បីមើលសុខទុក្ខរាជមិនទាន់កំណត់ថ្ងៃត្រឡប់ទេហេមើលសុខទុក្ខរាជយើងទៅយូរម្លេះយូររហូតដល់ទឹកខ្មៅក្រហមលើតុសេស្ងួតបាត់ទៅហើយព្រះអង្គគុំចាស់មនុស្សរស់ចេញពីផ្ទះយ៉ាងហោចណាស់ក៏ត្រូវមានសម្បត្តិមួយច្បាប់ដែរមែនទេយ៉ាងហោចណាស់ក៏ត្រូវមានមនុស្សជំនិតត្រឡប់មកផ្ញើពាក្យដែរឯងចង់និយាយពីអីព្រះចៅអធិរាជក្រែងលោបាត់ព្រះកាយកន្លះខែនេះហើយពិតមាត់បើពាក្យនេះលេចទៅក្រៅក្បាលឯងប៉ុន្មានក៏មិនគ្រប់ឲ្យគេកាត់ដែរទើបខ្ញុំបាទហ៊ានទូលតែចំពោះមុខព្រះអង្គគុំចាស់ប៉ុន្តែរឿងខ្លះយើងមិនអាចចាំដល់ក្នុងវាំងវឹកវរមុនបានទេបើព្រះអង្គម្ចាស់នៅតែមិនចាត់វិធានការចាំដល់អ្នកផ្សេងធ្វើមុនទ្វាររាជធានីមួយនេះប្រហែលជាមិនបើកស្វាគមន៍ព្រះអង្គម្ចាស់ទៀតទេឯនេះចេះខ្វល់ខ្វាយជំនួសយើងមែនខ្ញុំបាទគ្រាន់តែខ្លាចថាឱកាសកន្លងផុតទៅនឹងគ្មានលើកទី2ទេទ្វារក្រុងកងទ័ពហាមឃាត់ក្រសួងកិច្ចការក្នុងវាំងមួយណាធ្វើសកម្មភាពមុនក៏មិនអាចខុសបន្តិចបានដែរមនុស្សក្នុងវាំងខ្ញុំបាទនឹងចាំមើលការខុសត្រូវចំណែកមនុស្សនៅខាងក្រៅព្រះអង្គម្ចាស់ត្រូវជ្រើសរើសដោយអង្កែងហើយគូសឺហឹងជាបណ្ឌិតទើបជាប់ថ្មីកំពុងចង់សាងស្នាដៃខ្លាំងណាស់ឯត្រកូលសិនក៏មានចំណុចខ្សោយក្នុងដៃយើងស្រាប់ងាយស្រួលប្រាណាស់ឲ្យគេចូលមកមិនបាច់លុតជង្គង់ទេថ្វាយបង្គំព្រះអង្គម្ចាស់បណ្ឌិតគូជាមនុស្សមានទេពកោសល្យឯត្រកូលសិនក៏ជួយទិញទំនិញចូលវាំងច្រើនឆ្នាំថ្ងៃនេះមិនចាត់ទុកជាអ្នកក្រៅទេព្រះអង្គម្ចាស់លើកដំកើងពេកហើយត្រកូលសិនសុខចិត្តបូជាជីវិតថ្វាយមិនបាច់ដល់ថ្នាក់បូជាជីវិតទេយើងប្រើមនុស្សមើលតែលើសមត្ថភាពធ្វើការប៉ុណ្ណោះប្តីសម្លាញ់ព្រះអង្គម្ចាស់កំពុងតែពេញចិត្តបងហើយណោះពិតមកទៅជាស្រីញីសម្ដីច្រើនម្លេះបណ្ឌិតគូបើឯងចង់ឡើងឋានៈយើងនឹងប្រគល់ភារកិច្ចមួយឲ្យធ្វើបើក្នុងក្រុងនេះមានអ្នកកាន់បន្តោងត្បូងបែបនេះហើយមានមនុស្សពូកែវីតប់នៅក្បែរឯងត្រូវរាយការណ៍មកយើងភ្លាមព្រះអង្គម្ចាស់បន្តោងត្បូងនេះគឺលោកជំទាវបណ្ឌិតដឹងរឿងក្នុងភូមិគ្រឹះច្រើនពេកមិនប្រកាសថាជាសំណាងល្អទេឯងធ្លាប់ឃើញវាព្រះអង្គម្ចាស់ទូព្រះបង្គំដូចជាដឹងថាវានៅក្នុងដៃនរណាចាំទូព្រះបង្គំទៅជួបគេសិនសន្តាគារត្រកូលសៀវបើកសម្ពោធហើយ30តុដំបូងថ្ងៃនេះថែមជូនបបរមាន់បន្លែស្រស់មួយចានបងស្រីសិនតូលេខ3សុំថែមបបរត្រីមួយចានទៀតប្រាប់ភ្ញៀវផងថាបបរទើបឆ្អិនក្តៅឲ្យគាត់ញ៉ាំមួយទៅលោកគ្រូជាន់ទី1ពេញបាត់ហើយជាន់ទី2ក៏ជិតពេញដែរកុំភ័យចំណាំលេខទៅឲ្យច្បាស់កុំឲ្យលើកម្ហូបខុសខ្ញុំអត់ភ័យទេគ្រាន់តែមិនធ្លាប់ឃើញគេយកលុយមកឲ្យច្រើនចៃដន្យឲ្យអញ្ចឹងសោះថៅកែសុំថែមប្រហិតត្រីមួយចានទៀតមកហត់អត់បងថៅកែស្រីមិនទាន់ឲ្យឈប់ផងខ្ញុំមិនហ៊ានហត់ទៅសៀវឆឹងយានបងឃើញទេពួកយើងពិតជាបានបើកហាងមែននឹកឃើញកាលពីម្សិលមិញពួកយើងមានលុយតែ37សេនសោះឆឹងហឺអូនពិតជាពូកែណាស់កុំមកចេះតែអ៊ូតពេកទៅមើលឆ្នាំទៅបាទថៅកែស្រីថ្ងៃនេះកាត់ដាំចេញអត់នឹកស្មានថាចំណេញបាន10ដំឡឹងហ្មងចាំសន្សំបានលុយតិចទៀតអូននឹងទិញយកទីធ្លាខាងក្រោយនឹងដែរខាងមុខលក់បាយខាងក្រោយទុកធ្វើរោងបន្លែសាច់ហើយជួលក្មេងស្រីរហ័សរហួនពីរនាក់មកជួយមីងលីវក៏បានធូរដៃដែររាល់ការសម្រេចចិត្តរបស់អូនបងគ្រប់គ្រងទាំងអស់ចម្លែកម្លេះមិនក៏រលត់ភ្លើងងឹតឈឹងអញ្ចឹងមានរឿងអីបងកុំមាត់ថយក្រោយទៅសៀវឆឹងយានដកថយសៀវឆឹងយានបងរបួសហើយចាំបងធ្វើខ្លួនឯងបានហើយណែកុំកម្រើកមើលរបួសទើបតែរំសោះចង់ឲ្យវាហែកចេញមកវិញមែនទេខ្លួនបងសុទ្ធតែក្លិនឆ្អាបឈាមដេកមិនលក់ទៅគ្រូពេទ្យផ្ដាំថាមុខរបួសបងហាមត្រូវទឹកណាចុះបើមិនឲ្យត្រូវទឹកជូតមិនទៅគឺប្រពន្ធម្នាក់នេះជាអ្នកជូតឲ្យបងនឹងហើយអូនជូតឲ្យបងចុះចង់មិនទៀតទុកឲ្យបងប្រើដែមខាងរុះរើហែកមុខរបួសនឹងឡើងវិញមែនអញ្ចឹងរំខានប្រពន្ធសម្លាញ់ហើយណោះកុំមកមាត់ផ្អែមអំបាញ់មិញប្រាប់ថាកុំកម្រើកមិនព្រមស្ដាប់ទេមើលឈាមជ្រាបមកវិញបាត់សិនឈឹងហឺឲ្យសិនឈឹងហឺ